ដោយយោងទៅតាមសហព័ន្ធអ្នកស្រាវជ្រាវអវកាសអន្តរជាតិភពនៅក្នុងប្រព័ន្ធព្រះអាទិត្យជាអង្គធាតុអវកាសទាំងឡាយណាដែលស្ថិតនៅក្នុងគន្លងជុំវិញព្រះអាទិត្យមានម៉ាស់ធំគ្រប់គ្រាន់សម្រាប់ទំនេររបស់វាដើម្បីថែរក្សារាងមូលនិងមានទំហំធំគ្រប់គ្រាន់ក្នុងការគ្រប់គ្រងគន្លងរបស់វាដោយយោងទៅតាមនិយមន័យថ្មីនេះភ្លូតុងត្រូវបានគេដកចេញពីបញ្ជីភពនៅក្នុងប្រព័ន្ធព្រះអាទិត្យដែលជាហេតុធ្វើឲ្យចំនួនភពក្នុងប្រព័ន្ធព្រះអាទិត្យនៅសល់ត្រឹមតែ8ភពនៅក្នុងប្រព័ន្ធព្រះអាទិត្យត្រូវបានគេបែងចែកជាពីរក្រុមគឺក្រុមភពក្នុងនិងក្រុមភពក្រៅដែលភពក្នុងស្ថិតនៅជិតព្រះអាទិត្យជាងភពក្រៅនិងមានទំហំតូចជាងនិងមានផ្ទៃហាប់ណែនជាងភពក្រៅរីឯភពក្រៅមានចម្ងាយឆ្ងាយទំហំធំជាងនិងមានផ្ទៃខាងក្រៅផ្សំឡើងភាគច្រើនដោយឧស្ម័ន1ភពពុទ្ធភពពុទ្ធជាភពដែលស្ថិតនៅជិតព្រះអាទិត្យជាងគេនិងមានទំហំតូចជាងគេដែលធំជាងព្រះច័ន្ទរបស់ផែនដីតែបន្តិចប៉ុណ្ណោះនៅពេលថ្ងៃនៅលើផ្ទៃភពសីតុណ្ហភាពមានដល់ទៅ450អង្សាហើយនៅពេលយប់សីតុណ្ហភាពធ្លាក់ចុះដល់ប្រមាណ170អង្សាក្រោមសូន្យភពពុទ្ធគ្មានបរិយាកាសឡើយជាហេតុធ្វើឲ្យស្នាមប៉ះទង្គិចនិងរណ្ដាអេផ្កាយជាច្រើនត្រូវបានគេមើលឃើញយ៉ាងច្បាស់ភពពុទ្ធមានអង្កត់ផ្ចិតប្រមាណ4878គីឡូម៉ែត្ររង្វិលជុំវិញព្រះអាទិត្យមានប្រមាណ88ថ្ងៃធៀបទៅនឹងផែនដីមួយថ្ងៃនៅលើភពពុទ្ធស្មើនឹងប្រមាណ 58.6 ថ្ងៃនៃផែនដីនិងមានទំនាញប្រមាណតែ 38% នៃទំនាញផែនដីប៉ុណ្ណោះ2ភពសុក្រភពសុក្រជាភពស្ថិតនៅជិតព្រះអាទិត្យទី2បន្ទាប់ពីភពពុទ្ធនៅភពសុក្រព្រះអាទិត្យរះពីទិសខាងលិចហើយលិចនៅទិសខាង